ជំរាបសួរអ៊ំណា ចា បាទ អរគុណ ខ្ញុំអឺឈ្មោះសុកវណ្ណៈធ្វើការនៅមជ្ឈមណ្ឌលឯកសារកម្ពុជា ចា បាទហើយនេះអឺក្មអឺប្អូនក្មួយសុភ័ក្រហ្នឹងហើយហើយជាអ្នកក្រុមការងារជាមួយគ្នាខ្ញុំមកដល់ភូមិឃុំអ៊ំនេះចង់ដឹងរឿងរ៉ាវប្រវត្តិសាស្ត្រតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជាយើងហើយសូមអ៊ំជួយរៀបរាប់ដោយសង្ខេបអឺអញ្ចឹងអ៊ំអឺអឺអ៊ំមានឈ្មោះអីដែរអ៊ំ មាន ឈ្មោះមានស្អីមានតកូល អឺមានឈ្មោះខ្ញុំអឺឪពុកខ្ញុំឈ្មោះភឿនជ្រិកភឿនជ្រិក បាទហើយអ៊ំឈ្មោះឈ្មោះមានណា របស់ខ្ញុំផ្ទាល់ហ្នឹង ឈ្មោះ អឺឈ្មោះផ្ទាល់តាំងពីពោះម៉ែមក បាទអ៊ំអាយុប៉ុន្មានហើយអ៊ំ ខ្ញុំ70ជាងហើយ បាទហើយអ៊ំអឺរស់នៅណាពីដើមហើយអាមកពីដើមអ៊ំរស់នៅណាភូមិឃុំអីនេះអ៊ំរស់នៅ ដល់ចានងួចរើសយកនៅធឿន ai vấn đề là nó cụ គូគូតមុនយ៉ាប្រឡាស់យ៉ាមុនតើងិនអវតណា ở đây nó ai phạt bạc អឺងួចមុនហើយណាមុនតែអហ bọn nữa មុនតែអហអើយ ta បើមិនបើតែឡាមាន ចុះភាសាខ្មែរគេហៅហៅនៅណានៅណាវិញ អឺ នៅភូមិ ភាសាខ្មែរនៅស្រុកកំណើតកើតជានៅនេះនៅភូមិពូរតាំង ក៏កំពូតាំងហ៎ ចា ស្រុកអីគេ ស្រុកសែននរម បាទខេត្តមណ្ឌលគិរី ខេត្តមណ្ឌលគិរី ហើយអ៊ំអឺគ្រួសារអ៊ំនៅដែររាល់ថ្ងៃនេះ អត់ទេនៅម៉ែម្នាក់ អូគាត់ នៅជាមួយលោកគ្រូនោះម្នាក់ បាទគាត់អឺគាត់គាត់ស្លាប់បាត់ហើយចា ស្លាប់ ស្លាប់ 6ឆ្នាំហើយ អូគាត់ស្លាប់ឥឡូវហ្នឹងដែរទេ ចា ហើយអ៊ំកូនចៅប្រហែលនេះរាល់ថ្ងៃនេះ 7នាក់ នៅសល់ទាំងអស់ណា នៅសាលមួយនៅឈួតចុងច្បាក់ អូគាត់កើតជំងឺអីគេ វារៀនដល់ថ្នាក់ទី7វាឈឺក្បាល អូ ថាឲ្យគ្រូគេមើលទៅតាមប្រាប់ឲ្យខ្ញុំគេថាត្រូវអំពើគេ ចុះ6នាក់ទៀតអ៊ំ 6នាក់3 4នាក់អឺ4នាក់បានគ្រួសារហើយអា5នាក់បានគ្រួសារហើយ បាទបាទអឺចុះអ៊ំអឺអឺអ៊ំជនជាតិអីដែរ ជនជាតិភ្នង បាទឥឡូវហ្នឹង ជនជាតិភាគតិចជនដើមពីដូនតា បាទហើយអ៊ំអឺរាល់ថ្ងៃហ្នឹងនៅគ្រប់អឺសាសនាតាមទំនៀមទម្លាប់ដដែលឬក៏យ៉ាងម៉េចមានការផ្លាស់ប្ដូរ អត់មានផ្លាស់ប្ដូរទេទំនៀបទម្លាប់សែនប្រែនរហូត បាទ ជនជាតិមែនតើ បាទហើយការសម័យខ្មែរក្រហមចូលមកគ្រប់គ្រងអឺអឺអ៊ំត្រូវបានចលៀសទៅណាដែរពីឆ្នាំ75 មានឆ្លៀសទៅណាទេនៅជាមួយអពតនោះបេះងាប់បេះរស់ដែរម៉ែហ្នឹង អត់មានទៅចលៀសទៅ អត់ទេ ចេញពីនឹងទៅអឺ អត់មាន ទៅនៅកោះញែកអីទេ ពីមុនដំបូងហ្នឹងចេញពីភូមិនេះទៅគេដកទៅកោះញែកនៅអូអានៃកោះញែកនៅនៅក្លឹកនោះនោះកន្លែងពួកខ្ញុំគេឲ្យធ្វើស្រែដងក្លឹក អូនៅបានប្រហែលឆ្នាំតបែក79មកវិញឬក៏នៅ កាទុកណាំប៉ុនគូឈ្នេះពាន់ណាំ bè nè ពាន់ណាំឡាពាន់ណាំ4ឆ្នាំហ៎ពាន់ណាំអី4ឆ្នាំផ្លិចដែរម៉ែ បាទចូល4ឆ្នាំណាបានត្រឡប់មកវិញណា ចា ចុះអ៊ំអឺនៅក្នុងសម័យខ្មែរក្រហមហ្នឹងគេឲ្យអ៊ំធ្វើការងារអីខ្លះដែលអ៊ំឈឺចាប់ហើយនៅចងចាំដល់ថ្ងៃហ្នឹងណា ខ្វះអីឈឺចាប់នឹងចាំរាល់ដងអាថ្ងៃគេអ្នកមិនគេធ្វើបាបទេធ្វើបាបខ្លួនយើងហើយបើគេធ្វើបាបចាំមកនេះចាំមកងាប់និយាយអញ្ចឹងទៅហើយពួកខ្ញុំនឹងយប់ក៏មិនបានដេកមិនបានពួនការងារពលកម្មគេប្រាប់ថាអញ្ចឹងធ្វើទាំងយប់ធ្វើទាំងថ្ងៃស៊ីក្ដួចស៊ីត្លង តលងក៏អត់មានដែរស៊ីក្ដួចតែក្នុងព្រៃទូអីពលក៏ដោយងាប់ក៏ដោយស៊ីអញ្ចឹងទាំងអស់គ្នាហើយពួកខ្ញុំអាខ្មែរក្រហមគេដឹកនាំយកទៅក៏ញែកនៅក្មួយហើយខ្ញុំប្រាប់ត្រង់មែនតើហើយប្តីខ្ញុំនោះប្តីអាទី1មុននោះហើយគាត់ឈឺដោយសាររំរៃ ហូបក្ដួចហូបតាពាំងហូបស្អីទ្របអាឆៅឆៅនឹងទាំងអស់ហើយឡើងហើមងាប់គ្នាដូចថាទៀចពោះអញ្ចឹងហើយវាធំពោះអញ្ចឹងកាត់គេទៀចអញ្ចឹងហើយពួកខ្ញុំនឹងទៅភិបាលទៅណាក៏មិនជាទៅណាក៏មិនជាខ្ញុំក៏មិនរវល់មើលគ្នាអាឈឺនោះដែរ ងាកគេហៅថាទៅការងារមើលឈឺបានតែបែបហើយគេនិយាយចឹងដែរហើយលះបង់ឲ្យគ្នាដុកនឹងស្លាប់ខ្លួនឯងចឹងចឹងដែរខ្ញុំមួយមើលប្តីតែម្ដងម្កាលម្ដងកាលគេអោយតែផ្លែតផ្លែតចឹងទេមែន ចុះពេលពេលយើងឈឺអញ្ចឹងនៅក្នុងសម័យខ្មែរក្រហមហ្នឹងគេយកចិត្តទុកដាក់យើងដែរគេយកចិត្តទុកដាក់យើងគេនាំយើងទៅពេទ្យគេព្យាបាលយើងអីចឹងដែរអត់ទេ នាំនាំតែបើជាតិចតិចគេឲ្យចេញធ្វើការ បាទ ចឹងដែរ អញ្ចឹងនៅក្នុងរ3 4ឆ្នាំដែលអ៊ំនោះនៅកោះញែកហ្នឹងតើអ៊ំមានបាត់បង់បងប្អូនបង្កើតចដូនមួយអីស្លាប់ អូ នៅ អស់លេងក្មួយនៅសល់តែខ្ញុំនឹងទេបងប្អូននឹងបងបងស្រី3នាក់4នាក់ទាំងប្អូនឪពុកខ្ញុំមីងខ្ញុំក៏ស្លាប់ឯនោះបងប្រុសបងស្រីពូអំតាយាយអស់លេងអស់ងាប់ទៅនោះអស់លេងហើយ អូ រស់4 5គ្រួសារទេបានមកហ្នឹងទាល់កូនទាល់ចៅឥឡូវ2 3នាក់កូនចៅឥឡូវម្នាក់មួយគ្រួសារម្នាក់ពីរនាក់ម្នាក់ពីរនាក់អញ្ចឹងទេ អញ្ចឹងបានន័យថារបបហ្នឹងធ្វើបាបប្រជាជនទាំងប្រជាជនខ្មែរប្រជាជនជនជាតិបងប្អូនជនជាតិភាគតិចអីហ្នឹងក៏ត្រូវធ្វើបាបមិន ធ្វើបាបទាំងអស់គ្នា ធ្វើបាបទាំងអស់គ្នា ចាហើយធ្វើបាបហ្នឹងអាខ្លះគ្នាលុតដាំត្រឹមត្រអាប់ឃ្លានមិនទ្រាំរួចអាហ្នឹងក៏យកគ្នាទៅសម្លាប់ដែរអញ្ចឹងខ្ញុំប្រាប់មែនតើអាហ្នឹង បាទ ខ្ញុំអត់ចេះភូតទេឃើញផ្ទាល់នឹងផ្នែកខ្លួនខ្ញុំនឹងក៏មើលនឹងផ្នែកឃើញនឹងផ្នែកផ្ទាល់ដែរក្មួយ អញ្ចឹង អឺ អ៊ំថាយើងខុសអីបានគេយកសម្រាប់ចោលខុសតិចតួចទៅខុសខ្លួន ផោមតិចបន្តួចគេយកប្រចាំគេដាក់ដាក់ទៀនទីទៀនគេទីទៀនឲ្យយើងដែរកុំឲ្យយឺតយ៉ាវរឿងការងារអានឹងចម្រុងជាធម្មតាអានឹងយើងក៏គ្មានថាมันមានពេលការងារធ្វើទេយើងធ្វើដែរបើដូចប្រវត្តិរូបខ្ញុំដាំបាយទៅលើខ្ញុំដែរពុះអោសទៅលើម៉ែដែរផ្លាស់ប្ដូរគ្នាហ្នឹងណា បាទ អឺអឺបុកស្រូវតែគ្នាដែលស្ទុងស្រែលើកតំណប់ទឹកប្រឡាយទៅទាំងអស់ខ្ញុំម្នាក់ហ្នឹង បាទ អឺគ្មានតំណេបន្តិចទេក្មួយ បាទ ម៉ែហ្នឹង ពេលអ៊ំត្រឡប់មកដល់ភូមិកំណើតវិញមកអ៊ំចាំទេឆ្នាំតែអ៊ំត្រឡប់មកនៅពូតាំងវិញហ្នឹង ផ្លេចហើយកូន ផ្លេចហើយណា អឺផ្លេច ប៉ុន្តែអ៊ំមកដំបូងមានជាជនជនជាតិយើងរស់នៅច្រើនដែរឬក៏អត់ទាន់មានទេស្ងាត់ជ្ងំឬក៏យ៉ាងម៉េច នៅទៅហ្នឹងហើយ បាទ តែមកមានមកពីកោះញែកនោះទេអស់លេងហើយគេយកទៅដាក់ឯនោះ អញ្ចឹងនៅ នៅត្រីទៅទេ អត់មាន អត់មានមនុស្សមួយសោះតែព្រៃពីមុនដំបូងនោះហើយដូចទឹកដីពួកខ្ញុំដែរគេដាក់យកទៅអញ្ចឹងបានអាទឹកនឹងក៏នៅទឹកដដែលដីនៅដីដដែលតែមនុស្សគេដាក់ពួកខ្ញុំអស់ បាទ អញ្ចឹង អញ្ចឹងមកដល់ឥឡូវនេះអ៊ំបានសុខសប្បាយបានកូនចៅអីសុខភូមិអីយើងមានការរីកចម្រើន អាហ្នឹងអឺអាហ្នឹងឥឡូវនឹងសុខសប្បាយជាងមុនល្អជាង បាទ ក្រោយនេះ ហើយអ៊ំសប្ងៃមានជំងឺអីប្រចាំកាយទេ ខ្ញុំ បាទ ខ្វះអីជំងឺក្មួយខ្ញុំជំងឺខ្ញុំឈឺចង្កេះឈឺច្បងឈឺក្បាលក្អកអញ្ចឹងម៉ែខំធ្វើការដែរ បាទ មានណាទីពឹង ចេះលើសឈាមលើសជាតិស្ករអីអ៊ំមានទេ អត់មានទេ បាទហើយជំងឺឈឺចង្កេះឈឺក្បាលឈឺអីហ្នឹងអ៊ំថាគិតជំងឺសេះសល់មកតាំងពីជំនាន់ខ្មែរក្រហមឬក៏ទឹមកើតឡើងទេ ហ្នឹង បាទ តាចកេះនឹងតាំងពីនៅខ្មែរក្រហមនោះ បាទ អឺអញ្ចឹងមែនដែរធ្វើការវាខ្លាំងពេកណាដូចអាដែងឆ្នាំងបាយឆ្នាំងទឹកធំធំនេះវាឈឺចកេះ ចុះអ៊ំនៅនេះមានមន្ទីរពេទ្យយើងឯងសប្ងៃនេះនៅក្នុងភូមិនេះអត់មាន មាន អត់មានដែរណា ចាមាន បាទហើយទៅថ្ងៃអនាគតអ៊ំចង់បានភូមិឃុំផអ៊ំហ្នឹងអឺមានការរីកចម្រើនអ្វីខ្លះទៅ អ៊ំចង់មានម្ដងទៅថ្ងៃមុខចង់ឲ្យ ចា ភូមិអ៊ំសបោសបាយមិនខ្លះអ៊ំ ដល់អត់ទេបលាអាចច្នាប់រីតែឲ្យគេសបោសបាយរីទៅគេអឺគឺអត់ត្រែគេមកកខាងព្រីអឺឥឡូវនឹងចេះបើចង់លទ្ធផលឲ្យរីកចម្រើនដូចឥឡូវលើដែរតកូនតចៅកូន បាទចង់បានផ្លូវស្អាត អឺ ចង់បាន ចាំហ្នឹងហើយ អឺសុខទេសសុខសប្បាយ ចា បាទ ឲ្យចង់បានផ្លូវស្អាតជាតុកតុកសប្បាយអនាគតតុកឲ្យកូនចៅចំណានក្រោយ អត់មានចង់បានសង្គ្រាមទៀតទេអ៊ំហ៎ អត់ចង់ទេចែកហើយម៉ែ ចែកហើយបាញ់ដេញក្របដេក្របអាហារក្របអាហុកគេនៅចិត្តត្រូវគ្នាចិត្តត្រូវគ្នាសំណាងម៉ែរស់តែម្នាក់ឯងបើខ្លះនឹងដាច់រទេះទាំងពីរទាំងបីកណ្ដាលផ្លូវ ចំមុនខ្មែរក្រហមឆ្នាំ70អីមានមានការធ្លាក់គ្រាប់បែកទេនៅហ្នឹង មាន មានច្រើនណាស់ មានច្រើនណាអូន ប៉ុន្តែអឺប្រជាជនមានគ្រោះថ្នាក់អីទេ ហើយខ្លះគ្រោះខ្លះអត់ដែរ បាទ ខ្លះគ្រោះដំរីអីងាប់អញ្ចឹងណា បាទមានតម្រៃអីងាប់ដែរ ចា អ៊ំមានចង់អីបន្ថែមទៀតទេតែខ្ញុំអឺអឺដែលអត់បានសួរអ៊ំហើយអ៊ំ ចា មាន ចាំ យោបល់អី ខ្ញុំសួរ ចង់និយាយចង់និយាយ ចង់ឆ្លើយតបគាត់ បាទ មិនដល់ប៉ិនអុចចម្ងាល់បើគេមកអើតាំងហើយអ៊ីរីអុចរីយោអុចផលអុចប្រយោជន៍ណាំកើលបាក់ភ្នែកភ្នែកអុចអញ្ចឹងឥឡូវនឹងຕົកឲ្យរីកឲ្យចម្រើនឲ្យសុខឲ្យសប្បាយកូនចៅអនាគតឲ្យរីកឲ្យសុខឲ្យសប្បាយឲ្យល្អ អឺកំដូរចំណានពួកខ្ញុំមិនទាន់មានអាដេញគេច្បាំងគ្នា គេបាញ់គ្នាគ្នាបាញ់គេអត់ចង់ទេអញ្ចឹងក្មួយដូរស្រុកកំណើតកើតជាតិតាំងពីដូនតាហើយមួយពីរទៀតដូចបរុនបុរាណពួកខ្ញុំជនជាតិអញ្ចឹងពួកអត់អត់ចេះឆ្លោះគ្នាទេអត់ឃើញក្របកភ្លើងហើយស្នាបាញ់គ្នាឯងអត់មានដែរអញ្ចឹងរស់ពួកខ្ញុំអត់មានស្អីទេ អាហ្នឹងចំណានអាដាញ់ជនជាតិភ្នងតាំងពីដូនតាអត់មានអាណាចង់បាញ់ក្មួយក្មួយចង់បាញ់មីងអត់មានបានទេឆ្លោះគ្នាក៏អត់ដែរអញ្ចឹងភាកតិចហ្នឹង បាទចង់បានសន្តិភាពមក ចង់បានសន្តិភាពរហូតដល់កូនដល់ចៅ បាទ អនាគតពួកខ្ញុំ បាទ បើឃើញគេសង្គ្រាមខ្ញុំថាពួកហ្នឹងចែកស៊ីបាយហើយបានបាញ់គ្នា ជាប់មិនជាប់ត្រូវបើម៉ែមែនខ្ញុំចេះដែរខ្លាំងណាស់នៅរាល់ថ្ងៃអញ្ចឹង អញ្ចឹងឥឡូវអ៊ំអ៊ំយល់ខ្ញុំបាច់ដែរខ្ញុំយើងក្រៅប្រធានបទតិចអឺសប្តាហ៍ថ្ងៃហ្នឹងខ្មែរយើងហើយនឹងថៃមានតំណោះអីជាមួយគ្នាអីចឹងអ៊ំគិតថាយ៉ាងម៉េចដែរជាកំណត់របស់អ៊ំណា កំណត់របស់ខ្ញុំកំណត់របស់ខ្ញុំបើនៅនៅសុខសប្បាយទៅបើឃើញតំណាក់តំណងរកស៊ីមានបានកុំឲ្យឆ្លោះគ្នា តែប្រាសាទនឹងប្រាសាទដេញកម្ពុជាមែនដែរក្មួយមិនថាខាងគាត់ដែរកុំឲ្យតែឆ្លោះគ្នាតុកការសាមគ្គីគ្នាល្អជាងបាញ់នាំងាប់មនុស្សអស់ទុកធ្វើអីអញ្ចឹងអញ្ចឹង បាទអញ្ចឹងអ៊ំអត់ចង់ឲ្យមានសង្គ្រាមទេ អត់ចង់មានសង្គ្រាមទេឲ្យសុខសប្បាយអនាគតទៅ បាទអរគុណច្រើនអ៊ំអរ ចា គុណច្រើន អញ្ចឹងខ្ញុំសូមចប់ប៉ុណ្ណឹងគូ បាទបាទ